ញាក់ព្រឺតស្រាប់តែឃើញលេចឡើងនូវវត្តមានកប៉ាល់កំសាន្តដែលមានតម្លៃរយលានដុល្លារនៅមាត់ទន្លេមួយវាំងនៅរុស្ស៊ីថ្ងៃអង្គារទី11ខែមិថុនាឆ្នាំ2019នេះពិតជាបានធ្វើឲ្យមហាជនមានការភ្ញាក់ផ្អើលជាខ្លាំងនៅវត្តមានកប៉ាល់កំសាន្តយ៉ាងដែលមានតម្លៃជិត250លានដុល្លារអាមេរិកបង្ហាញខ្លួននៅមុខវាំងព្រះរាជាណាចក្រកម្ពុជាបើតាមព័ត៌មាននៅក្នុងស្រុកមួយបានដឹងថាកប៉ាល់កំសាន្តដ៏ធំមួយគ្រឿងនេះគឺមានឈ្មោះថា Aviva ដែលជាកម្មសិទ្ធិរបស់មហាសេដ្ឋីអង់គ្លេសលោក John Lewis ដែលបានទិញកាលពីឆ្នាំ2017រហូតមកដល់ឥឡូវនេះគឺនៅក្នុងតម្លៃរហូតទៅដល់250លានដុល្លារ